ស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube អ៊ីម៉ាធីធីចានៅពេលនេះផងដែរក៏សូមលើកជោគនៅរឿងរ៉ាវព័ត៌មានថ្មីមួយចាដែលតាក់ទងទៅនឹងចានារីលក់អនឡាញដ៏ស្រស់ស្អាតម្នាក់គឺតេងដាណាចាចឹងតេងដាណាដែលជានារីលក់អនឡាញសាច់សខ្ចីចាមុខមាត់ស្រស់ស្អាតដូចជាតារាកូរ៉េចាដែលជាបងប្អូនជាមួយនឹងអាជី Leader ជឿជាក់ថាអស់លោកអ្នកគឺពិតជាបានស្គាល់ហើយជាពិសេសគឺសម្រាប់តំណែងចាយចាយចារបស់នាងតតតែម្ដងចាចឹងកាលពីប្រហែលម៉ោងមុននេះផងដែរចាគឺមានរឿងដល់គូឲ្យចាភ្ញាក់ផ្អើលនឹងចាអាណិតមួយទៅដល់តេងដាណាផងដែរដោយសារតែនាងជួបបញ្ហាជាមួយនឹងការវះកាត់របកភ្នែកនៅលើផេកផ្លូវការរបស់ចានាងដែលមានឈ្មោះថាហូគីម៉ាចាបានបង្ហោះសារភ្ជាប់ជាមួយនឹងរូបភាពមួយសញ្ញាបង្ហាញនៅទឹកមុខក្រៀមក្រំក៏ដូចជាប្របភ្នែកឡើងហើមប៉ោងតែម្ដងដោយបានសរសេររៀបរាប់យ៉ាងដូចនោះថាទឹកមុខក្រៀមមុននឹងសម្រាប់ចិត្តវះកាត់គិតឲ្យច្បាស់តម្លៃថ្លៃយ៉ាងណាក៏ដោយតែបើសមត្ថភាពគ្រូពេទ្យខ្សោយប្រយ័ត្នដោយខ្ញុំវះកាត់ហើយអាក្រក់មជ្ឈុំងុំកែលែងឡើងខាតពេលវេលាអស់លុយឈឺសាច់ហើយប៉ះពាល់ក្រពះភ្នែកទៀតចៃមីអត់បានឡាយទេបងប្អូនប្រហែលជាត្រូវទៅព្យាបាលនៅក្រៅប្រទេសហើយនឹកអ្នកទាំងអស់គ្នាចាចឹងឈ្មោះហៅក្រៅរបស់គាត់ហ្នឹងចាអមៃអមៃចាឬក៏ចៃមៃចាចឹងបន្តពីមានការបង្ហោះបែបនេះហើយគេធ្វើឲ្យគ្រប់គ្នាមានការអាណិតអាសូរនិងខមមិនជូនពោគ្រប់គ្នាទៅដល់ចាដាណាផងដែរចាហើយប៉ុន្មានម៉ោងក្រោយមកក៏បានបង្ហោះជាមួយនឹងសារមួយទៀតដែលបានរៀបរាប់យ៉ាងដូចនេះថាចាអរគុណហើយដែលកែឲ្យខ្ញុំអាក្រក់ពេលខ្ញុំអាក្រក់បានខ្ញុំដឹងថានរណាខ្លះនៅក្បែរខ្ញុំនរណាខ្លះតែចោលខ្ញុំនឹងស្គាល់មនុស្សកាន់តែច្បាស់នរណាខ្លះជាមនុស្សคล้ายๆនរណាខ្លះជាមនុស្សពិតវាគួរឲ្យឈឺពេលដឹងការពិតចាចឹងតាមរយៈការរៀបរាប់ដែលបង្ហាញអំពីចាការពិបាកចិត្តភាពឈឺចាប់ចាដែលបណ្ដាលមកពីការវាកាត់របកភ្នែកចាមិនបានជោគជ័យស្រស់ស្អាតដូចជាគេសម្រាប់អ្នកខ្លះគឺនៅពេលដែលវាកាត់ដំបងអញ្ចឹងគឺហើមដូចគ្នាក៏ប៉ុន្តែពេលស្រកទៅវិញគឺស្រស់ស្អាតប៉ុន្តែសម្រាប់ដាណាឬក៏ចាអមៃអានេះវិញគឺគាត់មានបញ្ហាតាមរយៈការរៀបរាប់របស់គាត់នៅក្នុងវីដេអូឡាញហ្នឹងគឺមានស្នាមមានជាំឈាមនៅក្នុងភ្នែកធ្វើភ្នែករបស់គាត់ហ្នឹងស្រវាំងចាំមើលមិនសូវច្បាស់នោះទេចាអញ្ចឹងនេះគឺជារឿងមួយដ៏គួរឲ្យសោកស្ដាយនៅពេលដែលយើងគិតថាចាចំណាយលុយអស់ច្រើនហើយដើម្បីឲ្យបានភាពស្រស់ស្អាតតែបែរជាមិនបានចាភាពស្រស់ស្អាតបែរជាបានភាពអាចឈឺចាប់ក៏ដូចជាចាអាក្រក់ជាងមុនទៅទៀតចាអញ្ចឹងនេះគឺជារឿងមួយដែលគ្រប់គ្នាត្រូវគិតឲ្យបានច្បាស់ចាមុននឹងសម្រេចចិត្តចាជាពិសេសគឺការជ្រើសរើសនៅកន្លែងចាកែសម្ផស្សជាដើមដើម្បីឲ្យជៀសវាងជួបនៅចារឿងដូចជាចាតេងដាណាឬក៏អមៃនេះចាចាអញ្ចឹងនាងនឹងបានបញ្ជាក់ផងដែរថានឹងចាទៅព្យាបាលនៅឯក្រៅប្រទេសហើយចាហើយក៏មិនទាន់ដឹងថាបានទៅពេលណាដោយសារតែឥឡូវនេះកំពុងតែជាប់ជាមួយនឹងវិបត្តិ COVID-19 ចាចឹងខ្ញុំសូមបញ្ចប់ទាក់ទងទៅនឹងរឿងរ៉ាវរបស់តារាអនឡាញរបស់យើងចាដែលជួបប្រទះជាមួយនឹងបញ្ហាភ្នែកចាដោយសារតែការវះកាត់របកភ្នែករបស់គាត់ចាអញ្ចឹងសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីតាមដាននៅរឿងរ៉ាវព័ត៌មានថ្មីថ្មីនៅក្នុងសង្គមរបស់យើងតេតងទៅនឹងតារាសិល្បៈក៏ដូចជារឿងរ៉ាវរបស់សង្គមទូទៅតែម្ដងចានៅក្នុងពេលនេះខ្ញុំក៏សូមអរគុណសូមជម្រាបលា